ំពុងបោះតង់នៅឆាយខ្សែភ្លើងចាបងប្អូនសប្បាយរីករាយណាមើលទឹកធ្លាក់ត្រីក៏ធំប្រកបធំអេកុំអាចចេញអេចេញមកវិញអូប្រកងចេញធំអូធំអ่ะអូប្រកងធំមែនតាប្រកងត្រីក៏ធំប្រកងក៏ធំអេមើលផ្នែកយាចាក់ជាប់មកប្រែងជាប់ចេញចាក់ប្រកងយឺតជាងត្រីអឺជ
ាប់ហើយយេចុយប៉ុណ្ណានេះបងបងសូមមើលទីមកមកខេតនេះថតវីដេអូលើវីដេអូមកនេះមកនេះថតថតនេះចាំកោនេះដាក់មកចិត្តទីមកបងចិត្ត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 មកខាងនេះមើលអូអស់តោះមកនេះចាំបងនេះបងមកនេះលំទេធំមែនលំលំហ្នឹងណាអូធំធំធំបាទនេះធំណាស់អូអូខ្មែរតប៉ែសบายអើដកជំនាញចាំតិចសិនថតសិនថតរត់ថតទៅអូណែណែណែអូបាយខ្លួនតែតែមកវិសាអូតែប៉ុនកោដៃបងមកប៉ុនកោដៃនេះមួយណាកាន់ស្រមអូអេអត់កាន់ទេអូតែគេតែគេសឹកໄຂណាវ៉ាវចាក់លងពីស្នោវាអត់ជាប់សោះអត់តែតែតែបងយាយយ៉ាងមុតណាយ៉ាងមុតណាអានេះអូយមកទៅមកទៅបាញ់បាត់បាត់ទៅងប់ណាយ៉ា